សួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំយករឿងមួយមកសម្រាប់ជូនបងប្អូនអ្នកនរគ្នាហ្នឹងហើយដែលរឿងនេះមានចំណងជើងថាភូមិខ្មោចអ្នកទាំងអស់គ្នាបើចង់ដឹងសាច់រឿងយ៉ាងណាតោះទៅមើលជាមួយនឹងខ្ញុំទាំងអស់គ្នានៅវេលាល្ងាចមួយហ្នឹងគឺថាមានមេឃភ្លៀងខ្លាំងមែនតើហើយនៅក្នុងភូមិហ្នឹងកាលពីមុនអត់ដែលមានមេឃភ្លៀងខ្លាំងចឹងទេអ្នកទាំងអស់គ្នាអ្នកគ្នាអធិស្ឋានហើយដោយសារតែខ្ញុំផ្ដាសាយយសូវច្បាស់ទេហ្នឹងហើយអ្នកគ្នាហើយក៏គេបានបង្ហាញឲ្យឃើញនេះគឺជាទូស្រីរបស់យើងដែលគាត់កំពុងតែឈរមើលមេឃភ្លៀងដោយគាត់ថាប្រហែលជាអាចនឹងលិចភូមិទៀតហើយសារភូមិហ្នឹងទោះបីមេឃភ្លៀងល្មមក៏វាលិចដែរ admin អត់ដឹងដោយសារអីទេដោយសារតែភូមិនឹងខ្ទាបឬក៏មិនអត់ដឹងដែរបន្ទាប់ពីមេឃកំពុងតែភ្លៀងខ្លាំងគឺមានសត្វជុកមួយក្បាលអត់ដឹងថាមកពីណាពីណីទេគឺបានរត់ពេញភូមិតែម្ដងអ្នកទាំងអស់គ្នាពេលនេះយើងបានដឹងហើយថាហេតុអ្វីបានជាសត្វជ្រូកគឺវារត់ដោយសារតែឃើញឆ្កែហើយឆ្កែហ្នឹងក៏បានដេញសត្វជ្រូកដូចគ្នាអ្នកទាំងអស់គ្នាបន្ទាប់ពីវាបានជួបគ្នាហើយគឺវានាំគ្នាឆ្លោះគ្នាពេញហ្នឹងអត់ដឹងថាវាឆ្លោះរឿងអីទេឆ្កែនឹងជុកឆ្លោះគ្នាប្រវត្តិសាស្ត្រខ្លាំងមែនតើដល់ពេលឆ្លោះហើយគឺពួកវាបានវាយគ្នាខ្លាំងមែនតើទាំងតែមេឃកំពុងតែភ្លៀងខ្លាំងអ្នកទាំងអស់គ្នាវាយទៅវាយមកដឹងតែខាងណាជាអ្នកឈ្នះទេខ្ញុំពិតជាឆ្ងល់ខ្លាំងមែនតើហើយជ្រូកនឹងឆ្កែហ្នឹងវាឆ្លោះគ្នារឿងអីគេវាទៅតាមប្រុសគ្នាឬក៏មិនដែរអត់ដឹងដែរអ្នកទាំងអស់គ្នាបន្ទាប់ពីវាយគ្នាហើយគឺពួកវាទាំងពីរគឺគ្មាននរណាជាអ្នកឈ្នះទេគឺចាញ់ទាំងពីរហើយងាប់ទាំងពីរបែកឈាមពេញខ្នល់អ្នកទាំងអស់គ្នាហើយអស់រយៈពេល3ទៅ4ម៉ោងគឺភ្លៀងកាន់តែខ្លាំងគឺភូមិហ្នឹងក៏បានលិចទឹកចឹងណាហើយស្រាប់តែនៅម្ដុំហ្នឹងដុះរុក្ខជាតិមួយយ៉ាងពណ៌លឿងតែដឹងថារុក្ខជាតិហ្នឹងគឺជារុក្ខជាតិអីគេទេគឺវាដុះរីករាលដាលចេញពីកន្លែងឆ្កែនិងជុករហូតដល់ពេញភូមិតែម្ដងហើយបន្ទាប់មកក៏កាត់មកដល់ពេលព្រឹកគឺមកដល់កន្លែងផ្ទះទូស្រីយើងគឺគាត់បានភ្ញាក់មកគាត់បានឃើញទឹកលិចពេញបន្ទប់គាត់គាត់ដឹងច្បាស់ណាស់ថាតែភ្លៀងខ្លាំងគឺប្រកាសជាលិចទឹកហើយចឹងទៅគាត់ក៏បានធ្វើការដើរទៅកន្លែងម្ដាយគាត់ចឹងណាហើយគាត់ក៏បានឃើញម្ដាយគាត់កំពុងតែឈរមើលទៅក្រៅប្អូយដល់តែគាត់ឈរមើលអ្វីទេអ្នកទាំងអស់គ្នាហើយទូស្រីយើងក៏បានទៅសួរហើយទូស្រីយើងក៏បានសួរទៅកាន់ម្ដាយថាតាម៉ែកំពុងតែឈរមើលអ្វីរដងពេលដែលទឹកលិចភេចាគឺវាលិចត្រឹមតែភ្នែកជើងតែលើកនេះលិចដល់ត្រឹមកំពួនជើងហើយដល់មកក៏ក៏បានបន្ថែមទៀតថាហើយថែមទាំងដុះទាំងរុក្ខជាតិចម្លែកមួយទៀតមិនដឹងថាជារុក្ខជាតិអ្វីទេបន្តិចទៀតនេះពួកយើងនឹងជួយទៅដកគ្នាដើម្បីកុំឲ្យវាសុកទ្រុកពេកចឹងណាបន្ទាប់មកទូស្រីយើងក៏បាននិយាយថាយើងកុំទាន់អាចដកអីម៉ែយើងហូបអាហារពេលព្រឹកសិនទៅចាំយើងទៅដកហើយបន្ទាប់មកម្ដាយទូស្រីគាត់ក៏បាននិយាយថាមិនបានទេឯងញ៉ាំបាយពេលព្រឹកចូលដែរបើរុក្ខជាតិនេះស្អុយសឹងស្លាប់នេះមិនទាន់និយាយតាំងបានប៉ុន្មានហងអ្នកភូមិក៏បានមកហៅម្ដាយរបស់ទូស្រីយើងចឹងណាតែមកទូស្រីយើងក៏បានប្រាប់ទៅកាន់ម្ដាយថាម៉ែអ្នកភូមិបរោហើយម្ដាយក៏បាននិយាយថាហៅឲ្យគាត់មកអង្គុយសិនទៅបន្ទាប់ពីហៅអ្នកភូមិនោះមកអង្គុយហើយម្ដាយរបស់ទូស្រីក៏បានសួរទៅកាន់អ្នកភូមិនេះតើអ្នកមកផ្ទះខ្ញុំមានការអ្វីដែរហើយបន្ទាប់មកអ៊ំស្រីនោះក៏បាននិយាយថាថ្ងៃនេះភូមិយើងគឺមានមនុស្សស្លាប់បន្ទាប់ពីមេឃភ្លៀងហើយបន្ទាប់មកម្ដាយទូស្រីយើងក៏រៀងភ្ញាក់ផ្អើលដែរហើយគាត់ក៏បានសួរថាតើស្លាប់ដោយសារអ្វីចឹងណាហើយបន្ទាប់មកអ៊ំស្រីដែលជាអ្នកភូមិនោះក៏បាននិយាយប្រាប់ទៅកាន់ម្ដាយទូស្រីថាគឺថាអ្នកដែលស្លាប់នោះគឺស្លាប់ដោយសារអរុក្ខជាតិពណ៌លឿងនោះឯងបន្ទាប់មកទូស្រីយើងគឺថាភ្ញាក់ផ្អើលខ្លាំងមែនតើហើយទូស្រីយើងក៏បានសួរទៅកាន់អ្នកភូមិនោះថាតើស្លាប់ដោយរបៀបណាហើយបន្ទាប់មកអ៊ំស្រីដែលជាអ្នកភូមិនោះក៏គាត់បាននិយាយប្រាប់ទៅកាន់ទូស្រីយើងថាគឺថាស្លាប់ដោយសារប៉ះរុក្ខជាតិពណ៌លឿងនោះឯងបន្ទាប់ពីបានឮហើយទូស្រីយើងនិងម្ដាយរបស់ទូស្រីគឺថាមានការភ្ញាក់ផ្អើលខ្លាំងមែនតើសារតែពួកគេថារត់ទៅដល់រុក្ខជាតិនឹងចោលអ្នកទាំងអស់គ្នាតែបានហេកទួនបានអ៊ំស្រីអ្នកភូមិហ្នឹងមកប្រាប់ទោះសិនជាអ៊ំស្រីអ្នកភូមិនោះអត់មកប្រាប់ទេមិនដឹងថាពួកគេមានរឿងអ្វីកើតឡើងទេប្រហែលជាអាចនឹងស្លាប់ដែរហើយហើយបន្ទាប់មកពេលយុគក៏បានឈានចូលមកដល់គឺថាមានក្មេងពីរនាក់រត់លេងកន្លែងរុក្ខជាតិនឹងតែម្ដងដោយសារតែពួកគេអត់ដឹងថារុក្ខជាតិនេះអាចសម្លាប់មនុស្សនោះទេពួកគេបាននាំគ្នាលេងយ៉ាងសប្បាយរីករាយដែលមិនដឹងថាមានគ្រោះថ្នាក់អីទេឥឡូវកាត់មកទូស្រីយើងវិញម្ដងគាត់កំពុងតែអង្គុយនិយាយគ្នាជាមួយនឹងម្ដាយរបស់គាត់នៅពេលនោះដែរគាត់ក៏បាននិយាយទៅកាន់ម្ដាយរបស់គាត់ថាហើយតែយើងគួរធ្វើយ៉ាងម៉េចទៅឬមួយក៏យើងត្រូវរើចេញពីភូមិនេះបីកុំឲ្យអស់ជីវិតអីចឹងណាបន្ទាប់មកម្ដាយទូស្រីរបស់យើងក៏បាននិយាយទៅកាន់ទូស្រីថាខ្វល់អីក៏បន្តិចទៀតប្រហែលជាមេភូមិអាចនឹងដោះស្រាយរឿងហ្នឹងហើយបន្ទាប់មកទូស្រីរបស់យើងក៏បាននិយាយថាសង្ឃឹមថាមេភូមិនឹងរកដំណោះស្រាយបានឥឡូវនេះការបដវគ្គមេភូមិដែលមេភូមិរបស់យើងគឺជាតួប្រុសនឹងឯងឥឡូវនេះគាត់កំពុងតែធ្វើសារព័ត៌មានមួយផ្ញើទៅកាន់អ្នកភូមិអំពីរឿងមនុស្សស្លាប់អីចឹងទៅតែដល់គ្នាគាត់ថាគាត់នឹងដោះស្រាយវិធីដោយរបៀបណាសម្រាប់ខ្ញុំគឺខ្ញុំក៏អត់ដឹងដូចគ្នាOK ដល់ពេលនេះទូស្រីរបស់យើងកំពុងតែឈរមើលមេឃទៀតហើយអាគាត់ពិបាកចិត្តខ្លាំងមែនតើខ្លាចរុក្ខជាតិហ្នឹងអាចនឹងមានផលប៉ះពាល់ដល់ម្ដាយរបស់គាត់ចឹងទៅរុក្ខជាតិមួយនេះគួរឲ្យគយគន់មែនតើអ្នកទាំងអស់គ្នាពណ៌ឡើងលឿងប៉ុន្តែវាគឺហ្វុលសាហាវហើយទូស្រីរបស់យើងកំពុងតែឈរមើលទេសភាពសុខៗគឺស្រាប់តែមានសារមួយលោតនៅក្នុងទូរស័ព្ទរបស់គាត់ណាអញ្ចឹងទៅគាត់ក៏ទៅមើលសារនោះគឺគ្មានសាររបស់អ្នកណាគេទេគឺជាសាររបស់លោកមេភូមិនោះឯងនៅសារអំបញ្ញមិញគាត់ធ្វើព័ត៌មានចឹងណាហើយទូស្រីរបស់យើងគឺថាឆ្ងល់ខ្លាំងមែនតើតើលោកមេភូមិមានវិធីអ្វីសម្រាប់ដោះស្រាយរឿងមួយហ្នឹងវត្តកំពុងតែមើលឲ្យយកចិត្តទុកដាក់ដោយសារមួយនោះលោកមេភូមិគាត់បាននិយាយថាសិនជាបងប្អូនមិនចង់ស្លាប់ទេនៅពេលដែលបងប្អូនចេញទៅក្រៅបងប្អូនអរគ្នាត្រូវតែពាក់អាវមួយនេះដែលជាអាវការពារចឹងថា admin ក៏អត់ស្គាល់អាវនឹងគឺជាអាវអីគេហ្នឹងហើយសារលោកមេភូមិគឺមានតែប៉ុណ្្នឹងឯងបន្ទាប់ពីបានមើលសារនោះហើយទូស្រីរបស់យើងក៏បានដើរទៅកន្លែងម្ដាយរបស់គាត់ដើម្បីឲ្យម្ដាយរបស់គាត់ពាក់អាវនឹងចឹងទៅហើយបន្ទាប់មកម្ដាយរបស់គាត់ក៏បានសួរថាដឹងរឿងនឹងមកពីណាទូស្រីរបស់ របស់យើងក៏បានតបថាគឺលោកមេភូមិជាអ្នកប្រាប់ហើយបន្ទាប់មកពួកគេទាំងពីរក៏បានទៅផ្លាស់អាវដើម្បីពាក់អាវដូចអូយអានឹងដឹងអាស្អីទេអ្នកនរគ្នាដល់ពេលពាក់ហើយគឺពីតែម៉ែកូនហ្នឹងគឺមានជាការសើចគ្នាខ្លាំងមែនតើដូចស្អីអញ្ចឹងនៅពេលដែលពាក់អាវហ្នឹងក៏បី admin ក៏ចង់សើចដែរសើចចេញដូចនៅពេលប្រាប់អស់គឺក្មេងពីរនាក់កាលពីយប់មិញគឺរត់លេងហ្នឹងគឺថាស្លាប់បាត់ទៅហើយដោយសារតែរុក្ខជាតិពណ៌លឿងនឹងឯងចំណែកសាកសពក្មេងពីរនាក់នេះអត់សូវមានណាគេមកមើលទេដោយសារតែគេអត់សូវហ៊ានចេញក្រៅផ្ទះខ្លាចរុក្ខជាតិហ្នឹងសម្លាប់អីចឹងទៅចំណែកលោកមេភូមិគឺគាត់ពិបាកចិត្តខ្លាំងមែនហើយគាត់ក៏បានបន្ទោសខ្លួនឯងក្នុងចិត្តថាយ៉ាងប្រហែលជាខុសមកពីខ្ញុំដែលមិនបានប្រាប់ក្មេងៗក្នុងភូមិអីចឹងទៅចំណែកទូស្រីរបស់យើងនៅម្ដាយរបស់ទូស្រីបន្ទាប់ពីឮថាមានក្មេងៗស្លាប់ចឹងណាក៏បានរត់មកក្រៅដោយមិនខ្លាចអីទេដោយសារតែមានអាវការពារអីចឹងទៅថាពួកគេទាំងពីររត់លឿនខ្លាំងមែនតើហើយក៏បានមកដល់កន្លែងសាកសពក្មេងទាំងពីរទូស្រីរបស់យើងនៅពេលដែលបានឃើញសាកសពក្មេងទាំងពីរនេះក៏មានអារម្មណ៍ថាអាណិតខ្លាំងមែនតើចង់ស្លាក់ទឹកភ្នែកប៉ុន្តែគាត់យំមិនចាញ់OK អ្នកគ្នាភាគ2គឺមានតែប៉ុណ្្នឹងឯងបើសិនជាបងប្អូនចង់តភាគ3បងប្អូនអាច comment បានណាអរគុណ។